តណាស់បងប្អូនណានេះក៏ពេលកញ្ចក់ម៉ាបខាងលើខាងចង់ឆ្លុះភ្លើង3ពណ៌បងប្អូនមើលនេះពីលើរបស់វាកញ្ចក់ម៉ាបស្អាតមែនតើយើងប្រឡាក់ងាយស្រួលជូតស្អាតណាស់បងប្អូនណានេះអា3ពណ៌ស្អាតមែនតើនេះកញ្ចក់ធំមកខាងមានម៉ូតជុំវិញទៀតកញ្ចក់នេះស្អាតមែនតើនេះខ្នាតធំមកនេះអានេះនៅសល់តែមួយគ្រាប់នេះទេបងប្អូនចង់បានឡាយឡុកប្រភេទកញ្ចក់នេះយើងតាំងឲ្យបាននៅក្នុងនេះយើងមើលមកឃើញបើកភ្លើងស្អាតមែនតើម៉ូតច្រើនមែនតើសម្រាប់ម៉ូតតុកសម្អាងខាងយើងរៀបអត់ទាន់ទេយើងដាក់ពេញប៉ុណ្ណេះយ៉ាងច្រើន3ថ្ងៃ4ថ្ងៃអស់ហើយអញ្ចឹងសម្រាប់បងប្អូនត្រូវការមករុះរាន់ឡើងនេះសំខាន់បានមកវគ្គក្រោយនេះស្អាតណាស់ទៅអីវាមកមូលតាមមកការរុះរាន់ឡើង